ីបន្តសូមលោកអ្នកអញ្ជើញទស្សនាបទយូហ្គាជាមួយបណ្ដាញក្រុមការងាររបស់ TV3 Asia ក្រុមហ៊ុនវិនិយោគទុនជប៉ុនប្រចាំនៅកម្ពុជាចំនួន7ដែលមានសមាជិករបស់សមាគមអ្នកធុរកិច្ចជប៉ុននៅកម្ពុជាដែលមានឈ្មោះថា Japanese Business Association in Cambodia ដែលហៅកាត់ថា JBAC បានចូលរួមពិព័រណ៍ការងារប្រចាំខែកញ្ញាលើកទី6នៅសាលប្រជុំអង្គរ Kisona នាមជ្ឈមណ្ឌលសហប្រណិបត្តិការកម្ពុជាជប៉ុនដែលហៅកាត់ថា CJCC កាលពីព្រឹកថ្ងៃទី27ខែកញ្ញាឆ្នាំ2014ក្រុមហ៊ុនជប៉ុនទាំង7នេះមានដូចជាក្រុមហ៊ុន Sunrise Healthcare Service Co Ltd ក្រុមហ៊ុនអាចលនៈទ្របដែលមានឈ្មោះថា Anachem Partner Co Ltd ក្រុមហ៊ុន Eric Work Group ក្រុមហ៊ុន Yazaki Cambodia Product Co Ltd ក្រុមហ៊ុន Denso ក្រុមហ៊ុនទស្សនាវដ្តីជ្រើសរើសការងារចប់ចប់និងក្រុមហ៊ុន GS Electric Cambodia Inc ការចូលរួមរបស់ក្រុមហ៊ុនជប៉ុននេះមានគោលបំណងនៅក្នុងការចូលរួមផ្សព្វផ្សាយពីក្រុមហ៊ុនរបស់ខ្លួនហើយក៏ចង់ផ្តល់ឱកាសដល់និស្សិតដែលចេះភាសាជប៉ុននិងជាពិសេសបងប្អូនប្រជាពលរដ្ឋកម្ពុជាដែលមានគោលបំណងចង់រកការងារធ្វើជាមួយនឹងក្រុមហ៊ុនជប៉ុននៅក្នុងពិព័រណ៍ការងារនេះលោកស្រីណាំសូទៀងដែលជាអ្នកសម្របសម្រួលជាមួយនឹងភាគីជប៉ុននិងជាគណៈកម្មការរៀបចំពិព័រណ៍ការងារសម្រាប់ក្រុមហ៊ុនជប៉ុនប្រចាំខែកញ្ញានេះនៅឯ CJCC បានមានប្រសាសន៍អំពីគោលបំណងនៃពិព័រណ៍នេះថាចំពោះពិព័រណ៍ការងារក្នុងខែប្រចាំខែកញ្ញា2014នេះគឺយើងធ្វើក្នុងគោលបំណងរៀបចំឲ្យក្រុមហ៊ុនជប៉ុនដែលមានបំណងជ្រើសរើសបុគ្គលិកជួបជាមួយនឹងអ្នករកការងារធ្វើដែលជាជនជាតិខ្មែរមានបំណងធ្វើការជាមួយក្រុមហ៊ុនជប៉ុនជួបគ្នាហើយពិភាក្សាគ្នាអាចចាប់ដៃគ្នាធ្វើការជាមួយគ្នាទៅថ្ងៃអនាគតបានពិព័រណ៍ការងារនេះយើងធ្វើសម្រាប់ក្រុមហ៊ុនជប៉ុនគឺមានន័យថាក្រុមហ៊ុនដែលជានីតិបុគ្គលជនជាតិជប៉ុនក្រុមហ៊ុនវិនិយោគដោយជនជាតិជប៉ុននិងក្រុមហ៊ុនដែលមានសកម្មភាពធ្វើការជាមួយក្រុមហ៊ុនជប៉ុនគឺយើងធ្វើក្នុងមួយឆ្នាំ4ដងគឺនៅខែមីនាខែមិថុនាខែកញ្ញានិងខែធ្នូគឺយើងធ្វើជារៀងរាល់3ខែម្ដងដើម្បីជួយក្រុមហ៊ុនជប៉ុនដែលគាត់មកវិនិយោគនៅស្រុកខ្មែរយើងនឹងឲ្យបានទទួលឆាប់រកបានបុគ្គលិកឲ្យឆាប់ឆាប់ហើយជួយសម្រួលដល់អ្នករកការងារធ្វើជនជាតិខ្មែរទាំងសិស្សនិស្សិតហើយនិងអ្នកដែលគាត់ចង់បដូរការងារនឹងឲ្យឆាប់បានការងារធ្វើហាត់ទីនេះមានកន្លែងណាត់ជួបមួយដែលក្រុមហ៊ុនជប៉ុនត្រូវការបុគ្គលិកក៏គាត់អញ្ជើញមកហើយអ្នកដែលជនជាតិខ្មែរចង់ធ្វើការងារជាមួយក្រុមហ៊ុនជប៉ុនអាចអញ្ជើញមកបានដែរឆ្នាំនឹងជាឆ្នាំដែលយើងសាកល្បងហើយយើងមានបញ្ហាខ្លះដូចថាដូចខែនឹងអញ្ចឹងមានតែ7ក្រុមហ៊ុនអញ្ចឹងណាអញ្ចឹងយើងនឹងសម្រួលបន្តិចបន្តួចប៉ុន្តែយើងប្រហែលជាត្រូវរក្សាមួយឆ្នាំ4ដងដូចដែលយើងបានសន្យាលោកសុខវឌ្ឍនៈជាប្រធានរដ្ឋបាលធនធានមនុស្សនៃក្រុមហ៊ុន Yazaki ដែលមានទីតាំងនៅតំបន់សេដ្ឋកិច្ចពិសេសខេត្តកោះកុងបានមានប្រសាសន៍នៅក្នុងពិព័រណ៍ការងារនេះផងដែរថាបាទក្រុមហ៊ុនរបស់ខ្ញុំគឺស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសខេត្តកោះកុងបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំក្រុមការងាររបស់ខ្ញុំបានមកចូលរួមនៅក្នុងពិព័រណ៍ការងារដែលຈັດឡើងដោយសាលា CJCC បាទគោលបំណងគឺខាងក្រុមហ៊ុនចង់បានបុគ្គលិកបាទដូចជាផ្នែកគណនេយ្យបាទផ្នែកវិស្វករបាទហើយនិងផ្នែកផ្សេងជាច្រើនទៀតបាទអញ្ចឹងសង្ឃាខាងក្រុមហ៊ុនយ៉ាសគីរបស់ខ្ញុំគឺជាក្រុមហ៊ុនផលិតខ្សែភ្លើងប្រើប្រាស់ក្នុងរថយន្តបាទគឺជាក្រុមហ៊ុនជប៉ុនបាទបើកដំណើរការនៅក្នុងប្រទេសកម្ពុជាយើងចំនួនជាង2ឆ្នាំហើយបាទហើយក្រុមហ៊ុនរបស់យើងខ្ញុំសប្ងាយក៏ត្រូវការហៅថាកម្មការិនីជាច្រើនគឺសម្រាប់ឆ្នាំ2014នេះចំនួន500ទៅ700នាក់បាទអញ្ចឹងតម្រូវការរបស់ខាងក្រុមហ៊ុនយ៉ាសគីគឺតម្រូវការច្រើនមែនទែនបាទបាទខ្ញុំបានគិតថាការតាំងពិព័រណ៍ការងារដែលចាត់ឡើងដោយសាលា CJCC គឺជាឱកាសមួយសម្រាប់សិស្សនិស្សិតបាទដែលគាត់ទើបតែបញ្ចប់ការសិក្សាឬក៏កំពុងនឹងសិក្សានៅឡើយគាត់នឹងមានគេហៅថាគំនិតឬក៏មានក្រុមហ៊ុនដែលនៅក្នុងចិត្តថានៅក្នុងចិត្តរបស់គាត់បើពេលណាដែលគាត់ចប់ការសិក្សាទៅគឺគាត់គួរទៅដាក់ពាក្យនៅខាងក្រុមហ៊ុនណាបាទហើយក៏ជាឱកាសល្អមួយដែរសម្រាប់ CJCC ដែលគាត់ផ្ដល់ឱកាសសម្រាប់សិស្សនិស្សិតបាទមកទស្សនៈ
កិច្ចសិក្សាចំពោះការតាំងពិព័រណ៍ការងារនេះដើម្បីឲ្យគាត់សិក្សាពីក្រុមហ៊ុនឬក៏ពីគេថាទំនៀមទម្លាប់ការធ្វើការបែបក្រុមហ៊ុនជប៉ុនចំពោះការចូលរួមរបស់ខ្ញុំនេះគឺទី1គឺខ្ញុំសង្ឃឹមថាខ្ញុំបានប្រម៉ូតឬក៏ផ្សព្វផ្សាយក្រុមហ៊ុនរបស់ខ្ញុំឲ្យបងប្អូនសិស្សនិស្សិតទាំងអស់ហ្នឹងបានជ្រាបបានដឹងណាគាត់នឹងអាចថាក្រុមហ៊ុនមានក្រុមហ៊ុនជប៉ុនដែលផលិតខ្សែភ្លើងប្រើប្រាស់ក្នុងយន្តហ្នឹងនៅក្នុងខេត្តកោះកុងហ្នឹងមានមួយផងដែរហើយមួយទៀតគឺសំងៃគឺតម្រូវការខាងកម្មការនីរបស់ខ្ញុំហ្នឹងច្រើនអញ្ចឹងទោះបីជាខ្ញុំមកចូលរួមនៅក្នុងសាលាការតាំងពិព័រណ៍ការងារនេះមិនមានបងប្អូនដែលជាកម្មការនីមកចូលរួមក៏ពិតមែនប៉ុន្តែខ្ញុំជឿជាក់ថាបងប្អូនដែលជានិស្សិតនិស្សិតហ្នឹងក៏អាចមានបងប្អូនរបស់គាត់ហ្នឹងក៏ចង់ចូលរួមការងារជាមួយខាងក្រុមហ៊ុនរបស់ខ្ញុំផងដែរហើយមួយទៀតគឺខ្ញុំក៏ចង់លើកស្ទួយកិច្ចការរបស់សាលា CJCC បាទដើម្បីឲ្យសាលានេះដំណើរការទៅមានការចាត់អញ្ចឹងជារៀងរហូតបានគឺខ្ញុំត្រូវទៅមកចូលរួមបាទដោយឡែកលោក Fukuda Toshi Ake នាយកគ្រប់គ្រងក្រុមហ៊ុន Sunrise Healthcare Service Co Ltd បានមានប្រសាសន៍ផងដែរថាសម្រាប់ក្រុមហ៊ុនរបស់លោកបានបង្កើតអរិយៈពេលជាង2ឆ្នាំមកហើយហើយមានដៃគូជាមួយនឹងក្រុមហ៊ុនមួយចំនួនដែលពួកគេមានក្រុមហ៊ុនផ្ទាល់នៅឯរាជធានីភ្នំពេញក្រុមហ៊ុនរបស់យើងនឹងបង្កើតឲ្យដំណើរការមន្ទីរពេទ្យថ្មីមួយនៅឯរាជធានីភ្នំពេញនៅក្នុងឆ្នាំ2016នៅពេលខាងមុខនេះដែលមន្ទីរពេទ្យនោះមានក្រុមហ៊ុនចំនួន3ដែលជាដៃគូរបស់យើងនៅក្នុងការចូលរួមផងដែរដូច្នេះការចូលរួមពីព័ត៌ការងារសម្រាប់ក្រុមហ៊ុនជប៉ុននេះមានគោលបំណងនៅក្នុងការជ្រើសរើសបុគ្គលិកមួយចំនួនដូចជាវិជ្ជបណ្ឌិតគិលានុបដ្ឋាអ្នកបច្ចេកទេសមន្ទីរពិសោធន៍ឡាបូអសតការីរដ្ឋបាលអ្នកបកប្រែនិងមានផ្នែកជាច្រើនទៀតដែលមានចំនួនសរុបប្រហែលជា30នាក់ការជ្រើសរើសបុគ្គលិកនេះបេក្ខជនដែលមិនមានបទពិសោធន៍អាចយកពាក្យស្នើសុំធ្វើការនិងប្រវត្តិរូបសង្ខេបជូនដល់ក្រុមហ៊ុនយើងបានពីព្រោះថាក្រុមហ៊ុនរបស់យើងនឹងនាំយកបេក្ខជនដែលជាប់ទាំងអស់នោះចូលវគ្គបណ្ដុះបណ្ដាលនៅឯប្រទេសជប៉ុននិងនៅកម្ពុជាសិនទើបចូលរួមបម្រើការងារនៅឯមន្ទីរពេទ្យនោះចំណែកឯកញ្ញាមីដូរ៉េណាកៅជាតំណាងក្រុមហ៊ុនអចលនទ្រព្យ Anachem Partner Co Ltd បាននិយាយអំពីចំណាប់អារម្មណ៍របស់ខ្លួននិងចំនួនបុគ្គលិកដែលក្រុមហ៊ុនរបស់កញ្ញាធ្វើការជ្រើសរើសផងដែរថាហេសាវ៉ាក្រុមហ៊ុនអចលនទ្រព្យយើងខ្ញុំមានទីតាំងនៅអាគារ Sun City ជាន់ទី6ផ្លូវ370សង្កាត់បឹងកេងកង1ខណ្ឌចំការមនហើយក្រុមហ៊ុនរបស់យើងបានបង្កើតឡើងក្នុងដើមខែធ្នូឆ្នាំ2013កន្លងមកនេះសម្រាប់ការចូលរួមថ្ងៃនេះក្រុមហ៊ុនរបស់យើងមានគោលបំណងចង់ជ្រើសរើសនៅបុគ្គលិកមួយចំនួនក្នុងមុខតំណែងជាបុគ្គលិកផ្នែកលក់ដែលប្រជាពលរដ្ឋខ្មែរជាពិសេសសិស្សនិស្សិតដែលមានបំណងចង់ចូលរួមបម្រើការងារក្នុងក្រុមហ៊ុនចលនាទ្រព្យរបស់យើងរីឯនិស្សិតដែលមានឈ្មោះថាសៀវជឿឡុងវ័យ21ឆ្នាំដែលជាអ្នកចូលរួមពីព័ត៌ការងារសម្រាប់ក្រុមហ៊ុនជប៉ុនប្រចាំខែកញ្ញានេះបានបង្ហាញអំពីចំណាប់អារម្មណ៍របស់ខ្លួនថាខ្ញុំគិតថាសិក្ខាសាលាថ្ងៃនេះពិតជាមានសារៈសំខាន់ដែលសម្រាប់អ្នកដែលរៀនជំនាញវិស្វករដូចខ្ញុំហើយខ្ញុំគិតថានេះក៏មានសារៈសំខាន់សម្រាប់អ្នកដែលចង់រៀននៅអ្នកចង់ធ្វើការនៅក្នុងក្រុមហ៊ុនជប៉ុនឬក៏ដូចជាក្នុងប្រទេសជប៉ុនដែរគូបញ្ជាក់ផងដែរថាមជ្ឈមណ្ឌលសហប្រណិបត្តិការកម្ពុជាជប៉ុនដែលហៅកាត់ថា CJCC បានចាប់ផ្ដើមរៀបចំពិព័រណ៍ការងារនេះតាំងពីឆ្នាំ2012ដើម្បីឆ្លើយតបទៅនឹងកំណើននៃតម្រូវការធនធានមនុស្សរបស់ក្រុមហ៊ុនជប៉ុនដែលចូលមកវិនិយោគនៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលបានកើនឡើងកាន់តែច្រើនឡើងជាលំដាប់ជារៀងរាល់ឆ្នាំនោះពិព័រណ៍នេះត្រូវបានរៀបចំឡើង4ដងនៅក្នុងមួយឆ្នាំចាប់តាំងពីឆ្នាំ2013មកហើយមជ្ឈមណ្ឌលសហប្រណិបត្តិការកម្ពុជាជប៉ុនដែលហៅកាត់ថា CJCC ក្រុមនឹងធ្វើពិព័រណ៍ការងារម្ដងទៀតនៅក្នុងខែធ្នូឆ្នាំ2014នេះ